រឹសណាក់ដឹកនាំដែលបាទយើងមើលឃើញសប្ដាហ៍ហើយកុំជឿតាមការញុះញង់បាទបំពុលសង្គមតាមពួកអតតិមួយចំនួនតូចឬក្តាប់តូចបាទដែលធ្វើឲ្យខ្មែរស្អប់ខ្មែរបាទឥឡូវនេះឆ្លៀតបាទពេលទំនេរតិចតួចលួចបាទខ្សឹបខ្សំបាទដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងខ្លះគាត់ជឿតាមការញុះញង់របស់គេចឹងទៅគេតែបាទលក់បង្វែងនឹងការពាក្យសម្ដីបាទបោកប្រាស់បាទរបស់ជនអកតេបាទក៏បង្ហាញអារម្មណ៍ទស្សនៈការប្រកួតបន្តព្រោះថាទឹកទី1នៃការជួបគ្នានៅក្នុងតំបន់គូអន្តរជាតិបានឈានចូលមកដល់ហើយមួយជើងស្ដាំប្រើជើងធ្ងន់តែម្ដងពេជ្រចាពេជ្រចាគឺជាលើកទី2របស់គេហើយបាទបកកាន់សង្វៀនផាសុខភាពអាស៊ីតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលបានជម្រាបជូនយ៉ាងលើកទី1គេឈ្នះពិន្ទុកីឡាករជាសំនៀងពោះរបស់តាប់ចានមកជើងមាសចន្ទមានបដើបង្ហាញរៀងយ៉ាងសង្ហាថ្ងៃនេះមាសចន្ទមានបាទកាត់សក់បាទស្តៀងពិធីករដែរចាប់ផ្ដើមលេងសក់បាទជាកងទ័ពហើយព្រោះថាខ្លួនជាកងទ័ពបាទនៅអង្គភាពកងពលភូមិអន្តរគមលេខ2បាទនៃសមាគមកីឡាប្រដាល់បាទក្រសួងការពារជាតិមករួចនឹងការប្រកួតជូនដល់អ្នកតកែវប្រកតបាទក្រុងព្រះសីហនុអាយយោកັບចានខេត្តកោះកុងទៅតអ្នកចូលចិត្តហើយបាទទាត់ពីរជើងបាទបំពុកស្មងយកតែម្ដងមិនគិតថាស្មងយើងប៉ះស្មងគេឈឺអត់មានបានគិតអត់មានបានពិចារណាទេព្រោះថាការបង្ខាត់ដិតដល់ទោះបីជាគាត់ដុំថ្មក៏អត់ឈឺដែរចឹងមកប្រឹមសាច់ហើយនឹងឆ្អឹងជើងដូចគ្នានេះគឺថាអាចបាទស៊ីសងគ្នាបានកັບចានប្រើជើងឆ្វេងឡើងអត់ផុតប៉ះស្មាខាងស្ដាំរបស់កីឡាករអេចាមាននៅតែព្យាយាមទាត់ក្រោមបាទគេហៅថាសំដៅបាទជើងក្រោមរបស់កីឡាករអេចាលោកនេះតែមានប្រសិនបើប្រើក្បាច់ពិសេសព្រោះពូប្រកួតឲ្យសន្លប់បាទលោកទាំងពីរឧបត្ថម្ភម្នាក់200,000រៀលបាទអញ្ចឹងគេមើលមើលមានចាត់មានធ្វើបានឬក៏មិនបានស៊ីសងលើខ្លួនឯងតាល់ទឹកប្រាក់បាទកំពុងតែទន្ទឹងរង់ចាំហើយអញ្ចឹងបើសិនជាធ្វើបានគេថាប្រកួតជូនហើយបើធ្វើមិនបានទេទឹកប្រាក់នៅកន្លែងណាក៏នៅកន្លែងដើមវិញបាទអត់មានបាត់បង់អីទេបាទអញ្ចឹងបាទឱកាសនៃការដណ្ដើមទឹកប្រាក់មានតែប្រើក្បាច់ពិសេសទេទឹកទី2ជំនួបមិត្តភាពអន្តរជាតិប្រដាល់គុណខ្មែរនាំបញ្ជូនពុកម៉ែបងប្អូនបានទស្សនាបានទទួលនឹងការឧបត្ថម្ភផ្ដាច់មុខពី Boost Strong ទីចាក់ពើកម្លាំងបាទសម្បូរដោយសារធាតុពើពិសេសពិសេសវីតាមីន B6 និង B12 អញ្ញាកណ្ដាលសូមធ្វើការប្រមានទៅលើអ្នកទាំងពីរលើកទី1សូមឲ្យវៃមិនមែនឡើងមកដើម្បីបង្ហាញរៀងជូនបាទប្រុសស្អាតព្រៃស្អាតទស្សនានោះទេវ៉ាវគាត់ដាក់ភ្លាមផ្លាប់គាត់ឆ្នាំខែមកយើងទៀតលេតធ្វើឲ្យមាសកាន់មានហាក់ក៏ដូចជារឿងសង្ហាចិត្តតិចដែរមួយជើងស្ដាំទៀតហើយហេតចានេះគឺមានគាត់ក្រោមមកយើងសងវិញបាច់គុណមានដូចគ្នាប៉ុន្តែគ្រាន់តែដាក់ការប្រប្រាស់វាមានកម្រិតដល់ហើយវែងបីស្ដាំញើកំបៃភុំចូលទៅលើផ្ទៃមុខរបស់កឡាកោនេះជាមានវាយើងបោះជង្គង់ចូលថែមនេះជាមានមិនមិននេះខៅស្ដាំដែរក៏ប៉ុន្តែបានត្រឹមកន្លះហើយទីមុខរបស់កឡាកោហេតចាតែប៉ុណ្ណោះអូយយូយមួយជើងស្ដាំរបស់បច្ចាទៀតចូលលាក់ជើងរបស់នេះតែមានបាទកណ្ដាលងាកមុខលួចញញឹមបាទកាត់ចានពេញតាមទ្រូងតែប្រើបាទចងកំហឹងដាក់គ្នាទៅវិញទៅមកហើយក្រោយពីលោកអាជ្ញាកណ្ដាលបានធ្វើការប្រមានលើកទី1រួចមកលោកពិសាប៊ូស្រងប្រធានធ្វើក្រោមក្របល់កំប៉ុងនោះពុកម៉ែបងប្អូនអាចខ្លាចទៅជាម្ចាស់
Moto Kawasaki ដ៏ស្រស់ស្អាត B Pesha ពលកម្លាំងពូស្រងរហូតដល់500គ្រឿងបង្កប់ទៅនឹងកវលកំប៉ុងរួចរាល់នៅឡើយតែបងប្អូនបាទអ្នកភាសាទេហើយពេលភាសាកុំភ្លេចពិនិត្យបាទជួនកាលទៅបើកហុកឃើញ Blend អូសបាយហូបាទកម្លៃរាប់ពាន់ណាស់មួយគ្រឿងបាទអញ្ចឹងមកយើងរកថវិកាទៅទិញខ្លួនឯងហ្នឹង4 10ឆ្នាំហ្នឹងຕ້ອງដឹកបានបានផងរកកណាប់ដៃគាត់ស្ដាំសងស្ដាំមកជើងវិញបាទបំពុកស្មងយកកណាប់ដៃបីលុកចូលទៅទីមុខផ្លប់យោជវិញស្ដាំពេជ្រចាគាត់ក្រោមប្រើជើងស្រាលក៏ប៉ុន្តែមាសចាន់មានកំពុងតែព្យាយាមរត់ទេជើងទឹកឆ្វេងកាប់ចានបានត្រឹមតែប្រកាសខ្លួនលុកស្ដាំគាត់ស្ដាំមកជើងសងវិញបាទដៃបង្កើនៅការចងចាំគូស្រងពេជ្របើកម្លាំងកម្រិតស្តង់ដារ ISO 9001នៅស្តង់ដារសុវត្ថិភាពចំណីអាហារពិភពលោកHACCP ពូស្ត្រងខ្លាំងជាងធម្មពលយូរជាងទី3ចំនួនមិត្តភាពអន្តរជាតិកំពូលអ្នកប្រយុទ្ធពូស្ត្រង Fighter on Fire ហើយស្ដាំដៃស្របពេលទៅកុំស្ដាំបោះមកលេងដែរដូចសមាបត្តិជាជូនអញ្ចឹងបច្ចេកទេសមានក៏ប៉ុន្តែការប្រើប្រាស់នៅមានកម្រិតដល់ហើយទេធម្មតាបាទទឹកទី1គឺថាសាច់ដុំសរសៃដសូងនឹងវាមិនទាន់ប្រដាស់ល្អនឹងសង្ឃឹមថាការប្រកួតទឹកបន្តបន្ទាប់ចាប់ផ្ដើមចេញអស់ហើយសមត្ថភាពបច្ចេកទេសដែលខ្លួនមានទាំងអាមាមគឺថាត្រូវតែបញ្ចេញតែទុកយកទៅបាទកប់ចោលនៅឯផ្ទះទេបាទហាត់រៀនមកនោះដើម្បីបញ្ចេញនឹងហើយបាទអញ្ចឹងគាត់ថាមិនទាន់ដល់ពេលដែលត្រូវបញ្ចេញណាមួយជើងទៅមួយជើងមកទេបាទម្នាក់មួយជើងវ៉ាវញញឹមស្រស់សង្ហាទៅទៀតបាទហិតចាអាយ៉ាអូកុសលបាទ1ចង់បាទមកសតុបើនិយាយទៅបើគេថាចង់និយាយថាចង់បានទីវាមិនដូចជាយូរពេក7បាទមកសតុបានចាប់ដើមចុកយកដាក់គូនគួយតែម្ដងអាយ៉ាកណ្ដាលកំពុងតែធ្វើការរាប់យ៉ាងម៉េចទៅហើយអូគួយបាទត្រឹងសម្លឹងថាទៅមិនរួចទេលោកព្រះហើយបាទចុកសម្បើមណាឥឡូវនេះប្រាស់ខ្លួនគេងនៅលើតាពីតែម្ដងដើម្បីឲ្យលោកគ្រូពេទ្យបាទធ្វើការត្រួតពិនិត្យបាទវាយ៉ាងម៉េចបញ្ហាអីបាទសុំតិចមកបងអូនច័ន្ទហើយអ្នកក្រាហើយញាជូនបាទបងអូននៅខាងផ្នែកបច្ចេកទេសទាំងអស់សិង្ហាអ្នកក្រាហើយមិនទេបងអូនបាទសូមរូបភាពយឺតៗបាទដើម្បីចង់ដឹងមើលបាទប៉ះស្អីខ្លះបាទមិញមិញហ្នឹងបានជាធ្វើឲ្យមាសចាន់មានបាទសុកសុកហ្នឹងក៏ដាក់គូនអង្គុយហ្នឹងគេហៅថាមកស្ទុះបាទវាចាប់ដើមធ្វើទុកបាទឥឡូវនេះយើងទស្សនារូបភាពយឺតៗតែម្ដងចង់ដឹងបាទមកជើងឬក៏មកចង្គង់មើលរូបភាពយឺតៗបាទយើងដឹងថាបាទបាទកណ្ដាសាដើមបន្តិចមកបើសាមិញមិញនេះអត់ទាន់ឃើញបាទអត់ទាន់ឃើញគាត់ណាឃុំចុះឃុំឡើងយោគចុះយោគឡើងស្បតាដាក់គូនគួយតែម្ដងបាទអញ្ចឹងលទ្ធផលគឺបងគូលឈឿនភេទចាស្ដាំគូក្រហមបោះបងការប្រកួតនឹងបាទបងគូលក្រហម